បាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមកថត MV ថ្មីអញ្ចឹងបាទទេសភាពនៅទីនេះគេថាស្អាតមែនទែនត្រៀមបត់ចូលឆ្នាំបាទ OK បាទបងប្អូនអាចមើលបានបាទបាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាសាជាថ្មីបាទបងប្អូនឃើញស្រាប់ហើយបាទគ្រាន់តែបើកក្បាលវីដេអូមកគឺជាសកម្មភាពដែលខ្ញុំបានចុះទៅថត MV បត់ចូលឆ្នាំថ្មីឲ្យបងប្អូនបានទស្សនាកម្សាន្តអញ្ចឹងអឺ គ្រាន់តែយើងឃើញបាទនេះជាសកម្មភាពតួយើងកាមេរ៉ាយើងនៅក្នុងឡានកំពុងតែលងលក់បាទយើងមិនទាន់ដល់ទីកន្លែងទេបាទមួយមួយគឺថាបាទងុយដេកតែម្ដងហើយមុខកាមេរ៉ាមែននេះគឺថាមាត់បាទអត់ទនេទេងាកដាក់ងាកដាក់តែម្ដងបាទហើយយើងទៅឡើងកាមេរ៉ារៀបថតហើយអញ្ចឹងនិយាយដើមគាត់នៅក្នុងវីដេអូនេះតិចចុះត្រៀមត្រៀម Hello. បាទហើយបងប្អូនអាចមើលបានបាទនេះគឺជាទេសភាពស្អាតមែនតែនបាទយើងមានផ្ទះមានទឹកមានអីមកចប់បាទគេថារៀបចំចេញចូលឆ្នាំនេះបាទសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងជួយគាំទ្របទថ្មីដែលជាស្នាដៃរបស់ខ្ញុំបាទផ្ទាល់ផងដែរហើយយើងនឹងមានចេញឆាប់ឆាប់នេះហើយបាទហើយបាទតួស្រីបាទញឹមរហូតបាទហើយមើលផ្ទះ ផ្ទះបាទជាផ្ទះបុរាណដែលយើងបែបបទប្រពៃណីខ្មែរណាអញ្ចឹងបងប្អូនកុំភ្លេចទស្សនាហើយវីដេអូនេះ អឺមានតែប៉ុណ្្នឹងទេបាទជាចុងក្រោយក៏សូមបាទជូនពរបងប្អូនឆ្នាំថ្មីមានសុខភាពល្អសំណាងល្អបាទរកស៊ីទទួលទានមានបានគ្រប់គ្នាផងដែរហើយអឺកុំភ្លេចបាទចូលទៅ Subscribe ក៏ដូចជាចូល Follow Like នៅអឺ Page ផ្លូវការ24ម៉ោង Media ទាំងអស់គ្នាផងដែរអរគុណបាទអបងអាសិនលិតមាត់លិតមាត់អឺលិតមាត់លិតមាត់ OK លិតមាត់បើតបើតបើតជក់ជក់ហ្នឹងហ្នឹងហ្នឹង។